សម្តេចជវាវាំងវរៈវិង្ជ័យអធិបតីស្រឹងគៀគង់សំអុលសមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាបានទទួលមរណភាពនៅពេលម៉ោង 8:35 នាទីព្រឹកថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2024ក្នុងជនមាយុ94ឆ្នាំដោយចូរីពេទ្យសពសម្ដេចជវាវាំងវរៈវិង្ជ័យអធិបតីស្រឹងគៀគង់សំអុលបានតម្កល់ធ្វើបុណ្យទក្ខិណានុប្បទាននៅគេហដ្ឋាននៃសពស្ថិតនៅផ្ទះលេខ83សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញនៅវេលារសៀលថ្ងៃទី5ខែកញ្ញាឆ្នាំ2024ព្រះរាជវង្សានុវង្សគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័ននិងព្រះមន្ត្រីសង្ឃបានយាងនិមន្តនិងអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធសពសម្ដេចជវាវាំងវរៈវិង្ជ័យអធិបតីស្រឹងគៀគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងមានជាបន្តបន្ទាប់ឯកឧត្តមបណ្ឌិតកុលផេងបិតាស្ថាបនិកសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបានអញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្ដេចជវាវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងការចុះហត្ថលេខាលើសាររំលឹកទុកផងដែរបាទសូមក្រុមជើងកុលផេងប្រធានសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផារីព្រះតំណាងសម្ដេចក្រមព្រះនរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រយាងគោរពវិញ្ញាណក្ខន្ធសពសម្ដេចជវាវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងពុទ្ធកសមាគមកម្ពុជារដ្ឋដឹកនាំដោយព្រះសេរីកោសលសំសុខាព្រះប្រធានពុទ្ធកសមាគមកម្ពុជារដ្ឋនិមន្តនិងអញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្ដេចជវាវាំងគង់សំអុលបាទជវាញាណញ្ញតិកាយយ៉ាងជាអន្តមាងអបវត្តថាអនិសេតតិរតាំងកលង្ការាញ្ញថាទាំងទីនគូបាឡាវគាវោបាជិនតិគូជារាំងឯវញ្ញរិយចមៃតិចអាយុងបាជិនតិបនិណង
ណៈប្រតិភូរដ្ឋបាលខេត្តព្រះសីហនុដឹកនាំដោយឯកឧត្តមវង្សផាណាតប្រធានក្រុមប្រឹក្សាខេត្តព្រះសីហនុបាទជាបន្តអនុញ្ញាតសូមគោរពអញ្ជើញញាតិអំប្រធាននិងសាការីទាំងអស់ដើម្បីសម្រុបនៅកាយវិការចិត្តសូមគោរពជឿអ្នកដំនិងសាករិកតោះបានដើម្បីចុះហត្ថលេខាលិខិតរំលឹកគុណផងដែរបាទគណៈប្រតិភូជាបន្តលោកខុំបូណា CEO ក្រុមហ៊ុន Med Science Analytic បានជំរាបសូមអញ្ជើញរំលឹកទុកផងដែរបាទគណៈប្រតិភូរដ្ឋបាលខេត្តមណ្ឌលគិរីដឹកនាំដោយឯកឧត្តមថងសាវុនអភិបាលនៃគណៈអភិបាលខេត្តមណ្ឌលគិរីបាទជំរាបខ្ញុំបាទសូមអនុញ្ញាតក្រុមជើងអាដាមប្រធានដឹកនាំទាំងពីរនិងគណៈប្រតិភូក្រុមហ៊ុន KC Group ដឹកនាំដោយអុកញ៉ាបណ្ឌិតខុនចន្ទថាអញ្ជើញគ្រប់វិញ្ញាណខណ្ឌសពសម្តេចចៅវាវែងគង់សំអុលគណៈប្រតិភូក្រុមហ៊ុន Get Pharma ដឹកនាំដោយលោកធឿនសុកុលប្រធានធុរកិច្ចក្រុមហ៊ុន Get Pharma បាទខ្ញុំតសូមអនុញ្ញាតក្រុមជើងបាទលោកប្រធាននិងសាស្ត្រាចារ្យទាំងអស់ដើម្បីសម្រុបនៅកាយវិការចិត្តគ្រប់វិញ្ញាណខណ្ឌបាទសូមអញ្ជើញចុះហត្ថលេខាលើសាររំលែកទុកផងដែរបាទមុខតា
គណៈប្រតិភូជាបន្តឯកឧត្តមបណ្ឌិតសភាចាស់អុករបុនទេសរដ្ឋមន្ត្រីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជាប្រធានគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផល1អញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធសពសម្ដេចចៅវាវាំងគង់សំអុលគណៈប្រតិភូក្រសួងរៃនិងធម្មពលដឹកនាំដោយឯកឧត្តមទីណារិនរដ្ឋលេខាធិការក្រសួងរៃនិងធម្មពលបាទយើងតបខ្ញុំបាទសូមអនុញ្ញាតក្រុមជើញឯកឧត្តមប្រធាននិងប្រតិភូអង្គទាំងអស់ដើម្បីសង្រួមនៅការវិចារចិត្តប្រងព្រៀបគ្រប់វិញ្ញាណខណ្ឌគ្រប់វិញ្ញាណខណ្ឌគោរពគណៈប្រតិភូជាបន្តឯកឧត្តមហោសិទ្ធិនាយកខត្តកាល័យសម្ដេចមហាបវរធិបតីអញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្ដេចចៅវាវាំងគង់សំអុលគណៈប្រតិភូជាបន្តលោកជំទាវម៉ែននារីវុទ្ធីហោសិទ្ធិអនុប្រធានអចិន្ត្រៃយ៍ពតកសមាគមកម្ពុជារដ្ឋដឹកនាំគណៈប្រតិភូអញ្ជើញចូលរួមគោរពវិញ្ញាណក្ខន្ធសពសម្ដេចចៅវាវាំងគង់សំអុលគណៈប្រតិភូជាបន្តលោកជាមចន្ទថុល CEO Medelit Pharma Co Ltd អញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្ដេចចៅវាវាំងគង់សំអុលបាទជាបន្តសូមគោរពអញ្ជើញបាទលោកគណៈប្រតិភូសមាគមសិល្បករខ្មែរដឹកនាំដោយលោកជំទាវអ្នកអុកញ៉ាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធសពសម្ដេចចៅវាវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងThank you.
បាទជាបន្តមកទៀតខ្ញុំបាទសូមអនុញ្ញាតព្រមជើងទូទាយអញ្ញាបាទសូមព្រមជើញដើម្បីបានចុះមកតលិខាលើសាររំលឹកទុកផងដែរបាទសូមព្រមជើញមជ្ឈមណ្ឌលប្រយុទ្ធជំងឺអេតដឹកនាំដោយលោកសាស្ត្រាចារ្យជំនួយការអុកវិជាអញ្ជើញគោរពវិញ្ញាណខណ្ឌសពសម្តេចចៅវិវាំងគង់សំអុលបាទជំតាប់សូមគោរពអញ្ជើញលោកសាស្ត្រាចារ្យបាទព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីយាងគោរពវិញ្ញាណខណ្ឌសពសម្តេចចៅវិវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងគណៈប្រតិភូរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនដឹកនាំដោយឯកឧត្តមលំជារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនបាទជាបន្តខ្ញុំបាទសូមអនុញ្ញាតក្រុមជើងអាដាមដើម្បីក្របឈរឡើងគណៈប្រតិភូស្ថានទូតចក្រភពអង់គ្លេសនៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយលោក Dominic Williams ឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃចក្រភពអង់គ្លេសប្រចាំព្រះរាជាណាចក្រកម្ពុជាបាទជំតបខ្ញុំបាទសូមអនុញ្ញាតក្រុមជើងបាទសូមអរគុណតបមកសូមក្រុមជើងអេដាមដើម្បីសំណេះសំណាលរំលែកទុកជាមួយក្រុមសាស្ត្រនិស្សិតហើយបន្តមកសូមចុះហត្ថលេខាសូមផ្លែអរគុណគណៈប្រតិភូជាបន្តគណៈប្រតិភូស្ថាបត្យករកម្ពុជានិងសមាគមស្ថាបត្យករនៃកម្ពុជាអញ្ជើញគោរពវិញ្ញាណខណ្ឌសពសម្តេចចៅវិវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានយល់ហើយ
គណៈប្រតិភូរដ្ឋបាលខេត្តប៉ៃលិនដឹកនាំដោយឯកឧត្តមជាច័ន្ទដិនប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនក្នុងសមណតុកដ៏ក្រៀមក្រំនេះថ្នាក់ដឹកនាំជាន់ខ្ពស់និងគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័នបានសម្ដែងនូវក្តីសោកស្ដាយស្រណោះអាឡោះអាឡ័យរកទីបំផុតគ្មានចំពោះការទទួលមរណភាពរបស់សម្ដេចចៅវិវាំងវរៈវិងជ័យអធិបតីស្រឹងគៀគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងគឺជាការបាត់បង់រកអ្វីប្រៀបផ្ទឹមពំបាននៅឧត្តមស្វាមីបិតាបង្កើតបិតាក្មេកជីតាជីតាក្មេកជីតាទួតជាទីគោរពស្រឡាញ់ដ៏ជ្រាលជ្រៅនិងប្រកបដោយគុណធម៌ព្រមវិហារធម៌និងសង្ឃធម៌ដែលកន្លងមកបានចិញ្ចឹមបីបាច់ថែរក្សានិងអប់រំផ្ដល់ដំបូន្មានល្អល្អដល់កូនចៅសាច់ញាតិនិងក្រុមគ្រួសារជាទីស្រឡាញ់ឲ្យក្លាយជាធនធានដ៏មានតម្លៃក្នុងសង្គមជាតិព្រមទាំងជាការបាត់បង់នៅពុទ្ធសាសនិកដ៏ឆ្នើមមួយរូបដែលបានលះបង់អស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងធនធានជាច្រើនក្នុងការរួមចំណែកឧបត្ថម្ភគាំទ្រក្នុងសកម្មភាពនៃការអភិវឌ្ឍជាតិមាតុភូមិលើកស្ទួយវិស័យព្រះពុទ្ធសាសនាមនុស្សធម៌និងសុខដំរំនៃសង្គមឲ្យបានរីកចម្រើនរហូតមកសូមឧទ្ទិសនូវមហាកុសលចំពោះវិញ្ញាណក្ខន្ធសម្ដេចចៅវិវាំងវរៈវិង្ជ័យអធិបតីស្រឹងគៀគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលបានទទួលមរណភាពទៅកាន់បរលោកឯនេះខាងមុខហើយនោះសូមវិញ្ញាណក្ខន្ធសម្ដេចចៅវិវាំងបានទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយបរមសុខកំបីអខានឡើយ។